ឡាចាស់ជោបៃដិនបានបង្ហាញចង្គមតានមកហើយនៅពេលនេះបានព្រមានកប់កប់មាត់ថាអាមេរិកនិងបកសម្ព័ន្ធយោធា NATO មិនខ្លាចរអានឹងអត្រីខ្លាឃ្មុំតកកតតទៅសោះសូមបីតែប៉ុនសរសៃសក់ក៏មិនខ្លាចដែរហើយថាសម្ព័ន្ធមិត្តលោកខាងលិចនឹងការពៀតទឹកដីរបស់ខ្លួនមកឲ្យបាត់បង់សូមបីតែមួយចំអាមប្រសិនបើរួមការវាយប្រហារនៅក្នុងសំរងសម្ដីដែលបានចុះផ្សាយដល់ភ្នាក់ងារសារព័ត៌មានអាយ៉ាសរ៉ាកាលពីថ្ងៃអាទិត្យប្រធានាធិបតីចាស់វសារបស់អាមេរិករូបនេះបានមានប្រសាសន៍បែបនេះថាអាមេរិកនិងសម្ព័ន្ធមិត្តមិនខ្លាចទេលោកវ៉ាឡាឌីមៀពូទីនបន្ទាប់មកលោកប្រធានាធិបតីជូបៃដិនបានលេងលោកពូទីនចំចំតែម្ដងរួចចង្អល់ទៅកាន់កាមេរ៉ាទូរទស្សន៍ហើយព្រមានបែបនេះថាអាមេរិកនិងសម្ព័ន្ធមិត្ត NATO របស់យើងបានត្រៀមខ្លួនពេញទីរួចហើយដើម្បីការពារទឹកដីរបស់អង្គការ NATO សូម្បីតែមួយចំអាមក៏មិនអោយបាត់ដែរលោកបានផ្ដាំទៅលោក Vladimir Putin ថាកុំមើលស្រាលអ្វីដែលយើងខ្ញុំកំពុងតែនិយាយអសោះប្រសាសន៍ប្រមានយ៉ាងញាក់សាច់របស់ប្រធានាធិបតី Joe Biden នេះកើតមានឡើងត្រឹមតែប៉ុន្មានថ្ងៃតែប៉ុណ្ណោះបន្ទាប់ពីប្រធានាធិបតី Vladimir Putin ប្រកាសទទួលយកតំបន់ចំនួន4នៅភាគខាងត្បូងនិងភាគខាងកើតរបស់ប្រទេសអ៊ុយក្រែនមករួមរស់ជាមួយរុស្ស៊ីអំឡុងពិធីនៅថ្ងៃសុក្រនោះលោក Putin បានលើកឡើងថារុស្ស៊ីមានតំបន់ថ្មីចំនួន4បន្ថែមទៀតហើយដោយលោកបានហៅពលរដ្ឋនៅក្នុងតំបន់ Donetsk តំបន់ Luhan តំបន់ Kherson និង Zaporizhzhia ថាគឺជាពលរដ្ឋរបស់យើងជារឿងរហូតលោក Vladimir Putin បានបន្តថានេះគឺជាឆន្ទៈរបស់ពលរដ្ឋរាប់លាននាក់យើងនឹងការពារទឹកដីរបស់យើងដោយប្រើប្រាស់ភាពខ្លាំងនិងគ្រប់មធ្យោបាយទាំងអស់របស់យើងប៉ុន្តែបើទោះបីយ៉ាងណាក៏ដោយលោកបានអំពាវនាវឲ្យរបបក្រុងគៀវបញ្ឈប់ភាពប្រទូសរាយជាបន្ទាន់ហើយវិលទៅរកចំណុចតុចរចាវិញប្រទេសអាល្លឺម៉ង់ដាណឺម៉ាកនិងប្រទេសណូវេសនឹងបញ្ចេញប្រាក់ពីហោប៉ៅរបស់ខ្លួនដើម្បីទិញកាំភ្លើងធំដែលមានឈ្មោះថា Zuzana 2ចំនួន16គ្រឿងពីស្លូវ៉ាគីសម្រាប់អ៊ុយក្រែនលេងជាមួយរុស្ស៊ីបន្តទៀតក្រសួងការពារជាតិអាល្លឺម៉ង់បានលើកឡើងថាកាំភ្លើងធំប្រភេទនេះអាចបាញ់មីស៊ីលបាន6គ្រាប់នៅក្នុងត្រឹមពេលតែ1នាទីតែប៉ុណ្ណោះហើយវាអាចហោះបានចម្ងាយ40គីឡូម៉ែត្រក្រសួងនេះបានបញ្ជាក់បន្ថែមថាកាំភ្លើងធំ Zuzana 2នេះគឺនឹងផលិតនៅស្លូវ៉ាគីដោយប្រទេសទាំង3បានចំណាយប្រាក់ប្រហែលជា90លានដុល្លារសម្រាប់ប្រព័ន្ធកាំភ្លើងធំទាំង16គ្រឿងនេះដែលនឹងចាប់ផ្ដើមបញ្ជូនទៅឲ្យអ៊ុយក្រែននៅឆ្នាំក្រោយសូមបញ្ជាក់ថាបច្ចុប្បន្នទីហានអ៊ុយក្រែនកំពុងតែទទួលបានជោគជ័យគួរឲ្យកត់សម្គាល់នៅក្នុងសមរភូមិដោយសារតែកំភ្លើងធំនិងប្រព័ន្ធកាំជ្រួចហ៊ីម៉ារបស់អាមេរិកនិងអាវុធដ៏ទំនើបផ្សេងទៀតរបស់លោកខាងលិចហេតុដូច្នេះគេសង្ឃឹមថាកាំភ្លើងធំ Zuzana 2ទាំង16គ្រឿងខាងលើនឹងជួយអ៊ុយក្រែនបានមួយចំណែកបន្ថែមទៀតលោក Jens Stoltenberg អគ្គលេខាធិការអង្គការ NATO បានលើកឡើងកាលពីថ្ងៃអាទិត្យថាការរំដោះបានទីក្រុងលីមែននៅភាគខាងកើតប្រទេសអ៊ុយក្រែនបង្ហាញឲ្យឃើញថាកងទ័ពអ៊ុយក្រែនកំពុងតែបោះជំហានទៅមុខនៅក្នុងសង្គ្រាមជាមួយរុស្ស៊ីមេបក្សសម្ព័ន្ធយោធា NATO រូបនេះបានលើកឡើងបន្តថាការបោះជំហានទៅមុខនេះទៀតសោតគឺជាតលហេតុក៏បង្ហាញថាកងទ័ពអ៊ុយក្រែនពិតជាមានសមត្ថភាពអាចបណ្តេញកងទ័ពរុស្ស៊ីឲ្យរត់ត្រឡប់ទៅស្រុកវិញបានការលើកឡើងរបស់លោក Stoltenberg បានលេចមានឡើងក្រោយពេលដែលកងទ័ពអ៊ុយក្រែនឡោមព័ទ្ធទីក្រុងលីមែនរហូតធ្វើឲ្យកងទ័ពរបស់រុស្ស៊ីអស់ផ្លូវទប់ទល់រួចក៏សម្រេចចិត្តដកថយទៅវិញទាំងអរំពិតភ័យជ័យជំនះលើកនេះរបស់អ៊ុយក្រែនគឺជាជ័យជំនះដ៏ធំបំផុតមួយបន្ទាប់ពីវាយបកលឿនដោយផ្លេកបន្ទោននៅក្នុងតំបន់ហ្គាហ្គីវកាលពីខែមុនបន្ថែមពីលើជោគជ័យរបស់អ៊ុយក្រែននេះលោក Stoltenberg បានបញ្ជាក់ថានេះគឺដោយសារតែភាពអង់អាចនិងដោយសារតែជំនាញគូផ្សំជាមួយនឹងអាវុធដ៏ទំនើបដែលផ្ដល់ដោយអាមេរិកនិងសម្ព័ន្ធមិត្តផ្សេងទៀតអ៊ុយក្រែនបន្តបាញ់មីស៊ីលលើតំបន់ក្រៃមៀមនុស្សម្នារត់ចាយជើងគ្នាអ៊ុយក្រែនបានបាញ់គ្រាប់រ៉ុកកែតហៃម៉ាសចូលទៅមូលដ្ឋានទ័ពអាការ៉ូស៊ីនៅក្នុងតំបន់ក្រៃមៀបណ្ដាលឲ្យមនុស្សម្នាជាច្រើនរត់ចាយជើងគ្នាការបំផ្ទុះដ៏ធំនេះបានកាត់ឡើងប៉ុន្មានម៉ោងប៉ុណ្ណោះបន្ទាប់ពីកងទ័ពរបស់លោកពូទីនត្រូវបានបង្ខំឲ្យដកខ្លួនចេញពីទីក្រុងលីមែនដែលកាន់កាប់
ដ៏សំខាន់នៅក្នុងប្រទេសអ៊ុយក្រែនមូលហេតុនៃការផ្ទុះដែលបានបញ្ជូនផ្កាភ្លើងនិងផ្សែងហុយចេញមកក្នុងអាកាសនោះបច្ចុប្បន្នគេនៅមិនទាន់ដឹងនៅឡើយទេប៉ុន្តែមុនគឺបណ្ដាលមកពីការវាយប្រហារដោយមីស៊ីលអ៊ុយក្រែនបើតាមប្រធានគ្រប់គ្រងសេវាស្ទូពូលដែលតែងតាំងដោយរុស្ស៊ីបាននិយាយថាគ្រាប់បែកបានបំផ្ទុះលើយន្តហោះយោធាដែលបានជ្រុលទៅលើផ្លូវរត់នៅអាកាសយានដ្ឋានបែលបាក់មិនមានរបាយការណ៍ភ្លាមអំពីការវាយប្រហារដោយកំជួចលើយន្តហោះឬក៏ពលានយន្តហោះអ៊ុយក្រែននោះទេអភិបាលខេត្តក្រៃមៀគឺលោកមីហែលបានហៅការបំផ្ទុះនេះជាស្ថានភាពមិនធម្មតាព័ត៌មានពីក្រុមអ្នកជួយសង្គ្រោះអំឡុងពេលចុះចតយន្តហោះបានរអិលធ្លាក់ពីផ្លូវរត់ហើយក៏បានឆាប់ឆេះឬមានការរំពឹងទុកថាកន្លែងនេះត្រូវបានបាញ់ដោយកម្ជួយរបស់អ៊ុយក្រែននៅក្នុងការវាយប្រហារលើកដំបូងរបស់ប្រទេសនេះទីបំផុតប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានចេញបញ្ជាឲ្យបិទព្រំដែនលែងឲ្យប្រវត្តិជាពិសេសយុវជនពេញកម្លាំងចាក់ចេញពីប្រទេសទៀតហើយដើម្បីកែពួកគេយកមកធ្វើទ័ពប្រយុទ្ធនៅក្នុងសង្គ្រាមជាមួយអ៊ុយក្រែនបន្តទៅទៀតនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន Interfax នៅព្រឹកនេះយោងតាមការចេញផ្សាយបន្តដោយសារព័ត៌មានអាចារ្យសារាបានឲ្យដឹងបន្ថែមថានៅពេលថ្មីៗនេះយុវជនប្រមាណជា180នាក់ត្រូវបានបញ្ឈប់មិនឲ្យចាក់ចេញពីព្រំដែនរុស្ស៊ីតទៅទៀតក្រោមបញ្ជាផ្ទាល់របស់ប្រធានាធិបតី Vladimir Putin យុវជនទាំងនោះត្រូវបានរាំងស្ទប់នៅក្នុងតំបន់ព្រំដែនដែលជាប់នៅក្នុងប្រទេសសូស៊ីហើយយុទ្ធនាការបិទព្រំដែននេះទៀតសោតគឺក្រោយឃើញយុវជនរុស្ស៊ីរាប់ពាន់រាប់សែននាក់បានសម្រុកចាក់ចេញពីប្រទេសជូហូហែដើម្បីគេចខ្លួនពីការកាន់ទ័ពទ្រង់ទ្រាយធំដែលមិនធ្លាប់មានចាប់តាំងពីសង្គ្រាមលោកលើកទី2មកយ៉ាងណាមិញនៅពេលទន្ទឹមគ្នានេះដែរក្រសួងការពារជាតិរុស្ស៊ីបានប្រកាសថាក្រុមតបថ្មីដែលជ្រើសរើសបាននឹងបញ្ជូនទៅហ្វឹកហ្វឺនបន្ទាន់នៅទីតាំងក្បែរសមរភូមិតែម្ដងដោយឡែកការកេណ្ឌតបនៅក្នុងចំនួន300,000នាក់ពីសំណាក់រុស្ស៊ីនេះគឺកំពុងតែធ្វើឡើងស្របពេលដែលតំបន់លីមែនដែលជាតំបន់យុទ្ធសាស្ត្រសំខាន់មួយនៅក្នុងប្រទេសអ៊ុយក្រែនត្រូវបានកងកម្លាំងដឹកនាំដោយលោកសេឡែនស្គីដណ្ដើមមកវិញដោយជោគជ័យតែម្ដងការដណ្ដើមបានតំបន់លីមែននេះអាចនិយាយបានថាគឺជាជ័យជំនះដ៏ថ្មីមួយទៀតសម្រាប់អ៊ុយក្រែនទន្ទឹមគ្នានឹងយុទ្ធនាការវាយបកកាន់តែខ្លាំងកងកម្លាំងរបស់អ៊ុយក្រែនបានដាក់សម្ពាធបន្ថែមលើរដ្ឋាភិបាលវិមានក្រំឡាំងពាក់ព័ន្ធទៅនឹងដំណឹងនេះប្រមុខរដ្ឋាភិបាលអ៊ុយក្រែនបានថ្លែងអំណរគុណទៅដល់កងកម្លាំងទាហានរបស់ខ្លួនប៉ុន្តែបានសង្កត់ធ្ងន់ថាជ័យជំនះរបស់ទាហានអ៊ុយក្រែនមិនមែនចប់ត្រឹមតែតំបន់លីមែននេះប៉ុណ្ណោះទេគូរំលឹកថាការបាត់បង់តំបន់លីមែនគឺជាបញ្ហាដ៏ឈឺចាប់មួយសម្រាប់រុស្ស៊ីព្រោះថាជាតំបន់យុទ្ធសាស្ត្រដ៏សំខាន់ដែលរុស្ស៊ីត្រូវការសម្រាប់រៀបចំផែនការបញ្ជូនទាហានវាយកតំបន់នៅក្នុងទឹកដីអ៊ុយក្រែនវាគឺជាទីតាំងដែលរុស្ស៊ីធ្វើការដឹកជញ្ជូនទាហានសារពាវុធនិងសម្ភារៈផ្សេងទៀតនៅក្នុងរយៈពេលប្រមាណខែកន្លងមកនេះក្នុងការវាតស៊ូដណ្ដើមយកតំបន់ដូនេកនៅពេលថ្មីៗនេះលោកផេត្រូខូទីនប្រធានក្រុមហ៊ុន Energotum បានជូនដំណឹងថារុស្ស៊ីបានធ្វើការចាប់ខ្លួនប្រធានរោងចក្រនុយក្លេអ៊ែរនៅក្នុងតំបន់ Zaporizhia ប្រទេសអ៊ុយក្រែនហើយបានឃុំខ្លួនលោកនៅទីតាំងសម្ងាត់មួយលោកប្រធានរោងចក្រនុយក្លេអ៊ែរដែលធំជាងគេនៅអឺរ៉ុបរូបនេះមានឈ្មោះថា Ienhor Murasau ហើយលោកត្រូវបានចាប់ខ្លួនចេញពីរោងចក្រកាលពីចុងសប្តាហ៍មុនលោកកូទីនបានគូបញ្ជាក់ថាលោក Murasau ត្រូវបានចងកន្សែងបិទភ្នែកនិងចាប់ឡើងរថយន្តឆ្ពោះទៅទិសដៅដែលគេមិនស្គាល់ហើយបញ្ហានេះបានធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីសុវត្ថិភាពពលរដ្ឋអ៊ុយក្រែននិងរោងចក្រនៅក្នុងតំបន់ Zaporizhia ទាំងមូលលោកកូទីនបានមានប្រសាសន៍ថាលោកនឹងជួបដំណឹងទៅកាន់ប្រធានភ្នាក់ងារធម្មពលអន្តរជាតិ Atomic ឲ្យចេញមុខជួយដោះស្រាយបញ្ហានេះដើម្បីឲ្យមានការដោះលែងលោកឲ្យបានឆាប់ស្របពេលជាមួយគ្នានេះប្រមុខរដ្ឋាភិបាលអ៊ុយក្រែនលោក Volodymyr Zelensky បានលើកឡើងថាការចាប់ខ្លួនប្រធានរោងចក្រនុយក្លេអ៊ែរនៅតំបន់ Zaporizhia ពីសំណាក់រុស្ស៊ីគឺជាការប្រព្រឹត្តអំពើភេរវកម្មបន្ថែមពីនេះនៅក្នុងសារវីដេអូលោកបានថ្លែងថា
នេះគឺជាឧទាហរណ៍ថ្មីមួយទៀតដែលរុស្ស៊ីមិនចោលចរិតក្នុងការប្រព្រឹត្តអំពើភេរវកម្មរបស់ខ្លួនហើយរឿងនេះប្រទេសភេរវកម្មដូចជារុស្ស៊ីត្រូវតែទទួលខុសត្រូវលើការដាក់ទោសទណ្ឌនានាពីអន្តរជាតិសូមបញ្ជាក់ថានៅចុងសប្តាហ៍កន្លងទៅកងកម្លាំងល្បាតរបស់រុស្ស៊ីបានធ្វើការឃាត់ខ្លួនលោកមូរ៉ាសូវប្រធានក្រុមហ៊ុនទទួលបន្ទុកលើរោងចក្រ Zaporizhia ហើយជំវិញការចោទប្រកាន់នេះភ្នាក់ងារធម្មពលអាតូមិកអន្តរជាតិបាននិយាយថារុស្ស៊ីបានទទួលស្គាល់វាផងដែររដ្ឋមន្ត្រីការពារជាតិអាល្លឺម៉ង់សន្យាផ្តល់ប្រព័ន្ធការពារដែនអាកាសមួយគ្រឿងដល់អ៊ុយក្រែនដើម្បីធ្វើសង្គ្រាមប្រឆាំងនឹងរុស្ស៊ីជាការបង្កើនទំនុកចិត្តដល់អ៊ុយក្រែនរដ្ឋមន្ត្រីការពារជាតិអាល្លឺម៉ង់លោកស្រីគ្រីស្ទីនឡាប្រិកបានសន្យាថាទីក្រុងបេឡាំងនឹងបន្តផ្តល់ជំនួយបន្ថែមទៀតដល់ទីក្រុងគៀវក្នុងរយៈពេលប៉ុន្មានថ្ងៃខាងមុខនេះដែលក្នុងនោះរួមទាំងប្រព័ន្ធការពារដែនអាកាស Iris TSLM បើតាមការចេញផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន RT នៅថ្ងៃទី2ខែតុលាឆ្នាំ2022បានឲ្យដឹងថាក្នុងដំណើរទស្សនកិច្ចការពីថ្ងៃសៅរ៍សប្តាហ៍មុនរបស់លោកស្រី Christine Lambrecht រដ្ឋមន្ត្រីការពារជាតិអាល្លឺម៉ង់ទៅកាន់ទីក្រុងកំពង់ផែអូដេសានៃប្រទេសអ៊ុយក្រែននឹងត្រូវបានទទួលស្វាគមន៍ដោយរដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែនលោកអេលិស៊ី Resnikov លោកស្រីរូបនេះបានប្រកាសថាក្នុងរយៈពេលប្រមាណថ្ងៃនេះទៀតយើងនឹងចាប់ផ្តើមធ្វើការប្រគល់ប្រព័ន្ធមីស៊ីលការពារដែនអាកាសដ៏ទំនើបរបស់ Iris SLM លោកស្រី Christine Lambrecht បាននិយាយថាដំបូងឡើយអាល្លឺម៉ង់បានសន្យាតាំងតែពីដើមខែមិថុនាមកម្លេះថានឹងផ្តល់ប្រព័ន្ធ Iris TSLM យ៉ាងហោចណាស់មួយគ្រឿងដោយឥតគិតថ្លៃដល់អ៊ុយក្រែនខណៈទីក្រុងគៀវមានបំណងចង់បានប្រហែល10គ្រឿងលោកស្រីបន្តថានៅពេលនេះយោធាអាល្លឺម៉ង់បានដាក់សំណើទៅកាន់ក្រុមហ៊ុនផលិតប្រព័ន្ធការពារដែនអាកាសនេះហើយដើម្បីទិញវាប៉ុន្តែយោធាអាល្លឺម៉ង់ផ្ទាល់មិនទាន់ទទួលបានប្រព័ន្ធនេះនៅឡើយទេនៅពេលទទួលបានយើងនឹងប្រគល់ជូនអ៊ុយក្រែនមួយគ្រឿងបាននិយាយពីជំនួយវិញអាល្លឺម៉ង់បានផ្តល់សភាវុធស្មើនឹងទឹកប្រាក់សរុបយ៉ាងហោចណាស់711លានដុល្លារទៅឲ្យអ៊ុយក្រែនក្នុងនោះរួមទាំងការផ្ដល់ជាច្រើនលើកនៅប្រព័ន្ធកំភ្លើងយន្តប្រឆាំងយន្តហោះ Gepard ហើយនិងប្រព័ន្ធកំភ្លើងធំ Howitzer ប៉ុន្តែมันមានរថក្រោះ Leopard និងរថពាសដែក Marder ទំនើបដែលទីក្រុងគៀវទទួលចង់បាននោះឡើយលុះមកដល់ពេលនេះអាល្លឺម៉ង់ផ្ដល់ប្រព័ន្ធការពារដែនអាកាសមួយគ្រឿងរុស្ស៊ីបានដកកងទ័ពរបស់ខ្លួនចេញពីទីក្រុង Lyman របស់អ៊ុយក្រែនហើយជាការដកទ័ពចេញដែលត្រូវបានគេមើលឃើញថាជាការប្រជែងដ៏សំខាន់សម្រាប់យុទ្ធនាការរបស់រុស្ស៊ីនៅភាគខាងកើតនៃប្រទេសអ៊ុយក្រែននចំណែកខាងភាគីអ៊ុយក្រែនបានអបអរសាទរចំពោះជ័យជំនះរបស់ខ្លួននៅចំពោះមុខការរំពឹងទុកដែលថារុស្ស៊ីអាចនឹងឆ្លើយតបវិញដោយការវាយប្រហារអាវុធនុយក្លេអ៊ែរកងទ័ពអ៊ុយក្រែនបាននិយាយថាពួកគេបានដណ្ដើមយកក្រុងលីមែននៅតំបន់ភាគខាងកើតអ៊ុយក្រែនពីកណ្ដាប់ដៃកងទ័ពរុស្ស៊ីនិងបង្ខំឲ្យកងទ័ពរុស្ស៊ីដកខ្លួនចេញផងដែរប៉ុន្មានម៉ោងមុននេះក្រសួងការពារជាតិរុស្ស៊ីបានប្រកាសថាខ្លួនកំពុងតែដកទ័ពចេញពីតំបន់នោះដោយសារតែមានការគំរាមកំហែងនៃការឡោមព័ទ្ធដោយកងទ័ពអ៊ុយក្រែនការរំដោះបានលីមែនជាជ័យជំនះនៅក្នុងសមរភូមិដ៏ធំបំផុតរបស់អ៊ុយក្រែនចាប់តាំងពីការវាយលុកប្រឆាំងនឹងរុស្ស៊ីនៅតំបន់ខាគីវភាគអេសានកាលពីខែមុនលីមែនមានសារៈសំខាន់ព្រោះវាជាជំហានបន្ទាប់ឆ្ពោះទៅរកការរំដោះតំបន់ Donbas របស់អ៊ុយក្រែនប្រធាននាយកប្រៃអ៊ុយក្រែនលោក Zelensky បានសន្យាថានឹងរំដោះទឹកដីបន្ថែមទៀតនៅ Donbas ដែលគ្របដណ្ដប់លើតំបន់ Donetsk និង Luhansk ដែលភាគច្រើនស្ថិតនៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ីរុស្ស៊ីបានប្រើប្រាស់លីមែនជាមជ្ឈមណ្ឌលដឹកជញ្ជូនសម្រាប់ប្រតិបត្តិការរបស់ខ្លួននៅភាគខាងជើងនៃតំបន់ Donetsk
លីម៉ែនជាជង្រុកគត់គង់ដ៏សំខាន់ដែលរុស្ស៊ីបានប្រើដើម្បីចាត់ចែងពង្រីកងទ័ពនិងសំភារៈរបស់ខ្លួនចុះទៅភាគខាងត្បូងនិងខាងលិចការបាត់បង់លីម៉ែនធ្វើឲ្យរុស្ស៊ីបាត់បង់ផ្លូវសំខាន់មួយនៅក្នុងសមរភូមិរយៈពេលជាង 7 ខែនេះដូច្នេះវាបង្ហាញពីភាពលំបាកសម្រាប់រុស្ស៊ីនៅក្នុងការឆ្ពោះទៅមុខការរបូតលីម៉ែនចេញពីដៃបានបង្ហាញពីការប្រាជ័យដ៏គួរឲ្យភ័យខ្លាចដែលបានជំរុញឲ្យសម្ព័ន្ធមិត្តជិតស្និទ្ធរបស់ប្រធានាធិបតីរុស្ស៊ីអំពាវនាវឲ្យមានការប្រើប្រាស់អាវុធនុយក្លេអ៊ែរកម្រិតទាបមេដឹកនាំតំបន់ឈីឈ្នីយ៉ាភាគខាងត្បូងរបស់រុស្ស៊ីតាមរយៈបណ្ដាញសង្គម Telegram បានប្រើប្រាស់អាវុធនុយក្លេអ៊ែរកម្រិតទាបចំណែកមន្ត្រីកម្ពុជាទៀតរួមទាំងអតីតប្រធានាធិបតីឌីមីត្រីមេតវេដេវបានលើកឡើងថារុស្ស៊ីប្រហែលជាត្រូវងាកទៅរកអាវុធនុយក្លេអ៊ែរហើយលោកពូទីនបាននិយាយកាលពីសប្តាហ៍មុនថាលោកមិនបាននិយាយកំឡាទេនៅពេលដែលលោកនិយាយថាលោកបានត្រៀមលក្ខណៈដើម្បីការពារបូរណភាពទឹកដីរបស់រុស្ស៊ីជាមួយនឹងគ្រប់មធ្យោបាយដែលមានអាមេរិកព្រមមានថាខ្លួននឹងឆ្លើយតបយ៉ាងម៉ឺងម៉ាត់ចំពោះ
ក្នុងចំណោមប្រព័ន្ធការពារដែនអាកាសអៃរីសធីកម្រិតខ្ពស់ដំបូងគេក្នុងចំណោមប្រព័ន្ធការពារដែនអាកាសអៃរីសធីទំនើបចំនួន4ទៅកាន់ប្រទេសអ៊ុយក្រែនក្នុងរយៈពេលប៉ុន្មានថ្ងៃខាងមុខដើម្បីជួយទប់ស្កាត់ការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់រុស្ស៊ី ប្រមុខយោធាអង់គ្លេសប្រមានសង្គ្រាមអវកាសដែលរុស្ស៊ីអាចវាយប្រហារគោលដៅសំខាន់ៗរបស់លោកខាងលិចនេះបញ្ជាក់ថាកាលពីជាតិរបស់ចក្រភពអង់គ្លេសបានប្រាប់សារព័ត៌មានដេលីក្រាហ្វថ្ងៃសុក្រសប្តាហ៍មុនថាទីក្រុងមូស្គូអាចប្រើប្រាស់សិទ្ធិវុឌ្ឍដែលមានមូលដ្ឋានលើលំហដើម្បីកំណត់គោលដៅលើហេដ្ឋារចនាសម្ព័ន្ធលោកខាងលិចនេះបញ្យងតាមការចេញផ្សាយដោយសារព័ត៌មានអធិនិកាយទីបេខាតូឡាឆ្នាំ2022លោករ៉ាដ
បានចាត់ប្រកាន់រុស្ស៊ីពីការកសាងអាវុធអវកាសនិងបង្កើតសំណល់នៃកំទេចកំទីបើទោះបីជាសហរដ្ឋអាមេរិកបានសាក់ល្បងមីស៊ីលប្រឆាំងផ្កាយរណបរបស់ខ្លួនជាមួយនឹងលទ្ធផលស្រដៀងគ្នាកាលពី1ទសវត្សរ៍មុនក៏ដោយក្នុងនោះឥណ្ឌានិងចិនក៏បានសាក់ល្បងអាវុធបែបនេះផងដែរគួរបញ្ជាក់ផងដែរថាការលើកឡើងរបស់លោករ៉ាឌីគីនអំពីសមត្ថភាពក្រោមទឹករបស់រុស្ស៊ីបានកាត់ឡើងបន្ទាប់ពីការផ្ទុះជាបន្តបន្ទាប់ធ្វើឲ្យខូចខាតនៅបំពង់បង្ហូរអ៊ូស្មាន Nord Stream របស់រុស្ស៊ីនិងអាល្លឺម៉ង់កាលពីសប្តាហ៍មុនខណៈដែលប្រទេសលោកខាងលិចមួយចំនួនបានស្ដីបន្ទោសរុស្ស៊ីចំពោះគោលដៅលើហេដ្ឋារចនាសម្ព័ន្ធរបស់ខ្លួនដោយទីក្រុងមូស្គូបានហៅការចោទប្រកាន់ទាំងនេះថាល្ងង់ខ្លៅដោយប្រធានាធិបតីវ្លាឌីមៀរពូទីនបានស្ដីបន្ទោសការវាយប្រហារនេះជាស្នាដៃរបស់សម្ព័ន្ធភាពឆ្លងអាត្លង់តិក
សហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសលោកពីនេះលោក Malcolm Chalmers នាយករងនៃវិជាស្ថាន Royal United Service បានប្រាប់កាសែត The Telegraph ថាលោកក៏អាចស្រមៃមើលការវាយប្រហាររបស់រុស្ស៊ីលើប្រព័ន្ធផ្កាយរណបដែលអាចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធទំនាក់ទំនងរបស់ប្រទេសលោកខាងលិចលោកបាននិយាយថារុស្ស៊ីក៏អាចវាយប្រហារប្រព័ន្ធ GPS ដែលដើរតួយ៉ាងសំខាន់ទាំងយោធានិងស៊ីវិលនៅទូទាំងពិភពលោកផងដែរយ៉ាងណាមិញរុស្ស៊ីមិនបានផ្ដល់សញ្ញាណាមួយថាខ្លួនមានបំណងប្រយុទ្ធជាមួយនឹងលោកខាងលិចនៅក្នុងលំហនោះទេទោះបីជាយ៉ាងណាក៏ដោយលោករ៉ាឌីគិនធ្លាប់បានចេញការព្រមានស្រដៀងគ្នាម្ដងរួចទៅហើយដែលលោកបានប្រកាសកាលពីខែកក្កដាថាប្រទេសរុស្ស៊ីមានសមត្ថភាពអ៊ីនធឺណិតសមត្ថភាពអវកាសហើយមានកម្មវិធីពិសេសនៅក្រោមទឹកដូច្នេះរុស្ស៊ីអាចគម្រាមកំហែងដល់ខ្សែកាបក្រោមទឹកដែលអនុញ្ញាតឲ្យព័ត៌មានពិភពលោកឆ្លងកាត់ជុំវិញពិភពលោកទាំងមូលជាងនេះទៅទៀតការព្រមានរបស់លោករ៉ាឌីគិនតាំងពីខាងលើនេះត្រូវបានអមជាមួយនឹងការអំពាវនាវឲ្យចក្រភពអង់គ្លេសបង្កើនការចំណាយយោធារបស់ខ្លួន